ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានផលិតផលពីរប្រភេទចង់ធ្វើការបង្ហាញជូនពុកម៉ែបងប្អូនទាំងអស់គ្នាជាផលិតផលថ្នាំប៉ូលាឡានបាទអញ្ចឹងឡាននេះដែរមានបញ្ហាឆ្កូតបាទគាត់ប៉ះបាទវាស្នាមឆ្កូតល្មមដែរទេគឺយើងអាចធ្វើដោយខ្លួនឯងបានដោយបងប្អូនគ្រាន់តែមានថ្នាំប៉ូលាពីរកំប៉ុងនេះជាការស្រេចហើយបាទទីមួយយើងប្រើ SWT Heavy នេះគឺយើងប្រើសម្រាប់កាត់វាជួយកាត់កន្លែងដែលមានស្នាមបាញ់មិញហ្នឹងបាទតោះមកយើងដោះវាជាមួយនឹងអេប៉ុងហ្នឹងអេប៉ុងហ្នឹងគឺមាននៅក្នុងប្រអប់ស្រាប់ណាពុកម៉ែបងប្អូនបាទអត់ពិបាករកទិញទេអញ្ចឹងយើងខាត់សម្អាតវាមកឲ្យវាកាត់កន្លែងដែលឆ្កូតហ្នឹងបាទជំហានទី2គឺយើងប្រើខាវៈនេះគឺជាប្រភេទថ្នាំប៉ូលារលោងបាទយើងវាយរលោងនិងវាមានសារជាតិ 2K ដើម្បីទៅផ្ចិតស្នាមដែលឆ្កូតសសហ្នឹងបាទអញ្ចឹងថ្នាំប៉ូលានេះគឺគុណភាពស្តង់ដារមកពីប្រទេសម៉ាឡេស៊ីបាទគឺសិតតែស្តង់ដារ ISO ហើយផលិតផលក្រុមហ៊ុននាំចូលមួយមួយគឺគុណភាពល្អខ្លាំងមែនទែនបាទធានាស៊ីនសុទ្ធបាទផលិតផលដែលមានគុណភាពទៅក្រុមហ៊ុននាំចូលបាទអញ្ចឹងយើងមកមើលពីភាពខុសគ្នារវាងមុនប្រើប្រាស់និងក្រោយប្រើប្រាស់បាទគឺខុសគ្នាដាច់ខ្លាំងមែនទែនបាទអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍សូមធ្វើការ chat ចូល page ឬទំនាក់ទំនងតាមលេខដែលមានដាក់នៅក្នុង caption ខាងលើអរគុណ។